ជំរាបសួរអ្នកខ្ញុំឈ្មោះលក្ខណាមកពីកម្មវិធី Idol ប្រកកម្ពុជាហើយនេះគឺជាវគ្គទី2ចា៎នាងខ្ញុំសូមលើកយកចម្រៀងមួយបទក្រុមចំណងជើងថានាវីលីផែបើសិនជាបងប្អូនពេញចិត្តឲ្យរូបនាងខ្ញុំបន្តទៅវគ្គបន្តទៀតសូមចុច Like និង Share វីដេអូនេះហើយ Comment ពាក្យថា Yes ចា៎សូមរីករាយសម្រាប់ដូចតទៅI'm not.